អង្គការសម្ព័ន្ធភាពដើម្បីអភិរក្សធនធានជលផលហៅកាត់ថាហ្វេកឲ្យដឹងថារដូវបឹងនេសាទទុកឲ្យត្រីពងកូនបានចាប់ផ្ដើមជាមួយខែមកហើយក៏ប៉ុន្តែសកម្មភាពនេសាទត្រីដោយប្រើឧបករណ៍ខុសច្បាប់នៅក្នុងបឹងទន្លេសាបបានបន្តកើតមានជាច្រើនកន្លែងដោយសមត្ថកិច្ចមានសកម្មភាពបង្ក្រាបតិចតួចការប្រើឧបករណ៍នេសាទខុសច្បាប់ទាំងនោះកំពុងកើតមាននៅតាមតំបន់ខ្លះក្នុងបឹងទន្លេសាបរួមមានខេត្តពោធិ៍សាត់កំពង់ឆ្នាំងកំព
ដែលមានទំហំប្រមាណជាង 30 បុរសម្នាក់ជាអ្នកភូមិរើទាំងក្នុងចំណោមអ្នកភូមិខ្លះទៀតដែលដឹងរឿងនេសាទខុសច្បាប់គាត់មានប្រសាសន៍កាលពីរសៀលថ្ងៃច័ន្ទទី14ខែកក្កដាថាបើទោះបីជារដូវបិទនេសាទបានចុងមកដល់ជាង 1 ខែហើយក៏ដោយក៏សកម្មភាពនេសាទត្រីខុសច្បាប់កំពុងកើតមាននៅក្នុងបឹងទន្លេសាបជិតតំបន់គាត់រស់នៅស្ទើរតែរៀងរាល់ថ្ងៃ បុរសដដែលអះអាងថារៀងរាល់យប់លោកតែងឃើញប្រជាពលរដ្ឋខ្មែរនិងវៀតណាមខ្លះចេញទៅនេសាទខុសច្បាប់ដោយប្រើកណូតរុញស៊ីបថ្ងៃថ្មីដូចជាក្រែលដែរវាទន្លេមាត់ប្លាយឃ្លៀងអាស៊ីននេះវាដាក់ពីមុខរុញដូចឆ្នងអាណានោះ 8ម៉ាត់មានអា 10ម៉ាត់ជាងក៏មានដែរខ្មែរក៏រោយជាពិសេសយួនវារោអាល្មើសរបស់ខ្លាំងជាងខ្មែរទៅទៀតអានេះទៅតែយប់ក៏បានដូចទៅកំព្រៀមទៅអុយទៅនោះវាដាក់ទៅពីនុយទៅឆ្លោទៅអុយទៅគេច
ដែលបានបង្កើតឡើងដោយរដ្ឋាភិបាលក្រោមការគ្រប់គ្រងរបស់លោកហ៊ុនសែនដែលបានបង្កើតឡើងដោយរដ្ឋាភិបាលក្រោមការគ្រប់គ្រងរបស់លោកហ៊ុនសែនដែលបានបង្កើតឡើងដោយរដ្ឋាភិបាលក្រោមការគ្រប់គ្រងរបស់លោកហ៊ុនសែនដែលបានបង្កើតឡើងដោយរដ្ឋាភិបាលក្រោមការគ្រប់គ្រងរបស់លោកហ៊ុនសែនដែលបានបង្កើតឡើងដោយរដ្ឋាភិបាលក្រោមការគ្រប់គ្រងរបស់លោកហ៊ុនសែនដែលបានបង្កើតឡើងដោយរដ្ឋាភិបាលក្រោមការគ្រប់គ្រងរបស់
ាប់ការកាប់បំផ្លាញព្រៃលិចទឹកនិងការនេសាទព្រៃខុសច្បាប់ទាំងនោះទេហាក់ដូចជាមានការខុបខិតគ្នាដើម្បីផលប្រយោជន៍អ្វីមួយក៏ប៉ុន្តែមន្ត្រីរដ្ឋបាលជលផលបានបដិសេធចោលការអះអាងរបស់អ្នកភូមិដែលថាមានការនេសាទព្រៃខុសច្បាប់និងការកាប់បំផ្លាញព្រៃលិចទឹកនោះនាយសង្កាត់រដ្ឋបាលជលផលកំពង់ឃ្លាំងលោកហៅឡាមានប្រសាសន៍ថាក្នុងរយៈពេល 3-4 ថ្ងៃមកនេះមន្ត្រីរបស់លោកសហការជាមួយកងរាជអាវុធហត្ថតែងចុះប្រតិបត្តិការបង្ក្រាបនិងហាមឃាត់យ៉ាងតឹងតែងមិនឲ្យនេសាទខុសច្បាប់ទេចំណែកឯការកាប់បំផ្លាញព្រៃលិចទឹកក៏មិនមានដែរគឺមានតែកាលពីរដូវប្រាំងដែលអ្នកភូមិនាំគ្នាផ្អើលទៅកាប់ចាប់យកដីគេខំសុំរោដីណារីរោគេថាកាងគេអឹមទៅឲ្យហ្នឹងអត់មានអីចេញទេតែខាងស៊ីសាជឿមើលតើមានដែរណាចង់ដឹងគេថាមានទោះយ៉ាងណាមន្ត្រីសម្របសម្រួលកម្មវិធីបឹងទន្លេសាបរបស់អង្គការសម្ព័ន្ធភាពដើម្បីអភិរក្សធនធានជលផលលោកមិញប៊ុនលីអះអាងថាកាលពីថ្ងៃទី12ខែកក្កដាកន្លងទៅក្រុមរបស់លោកបានចុះទៅពិនិត្យផ្ទាល់ក្នុងបឹងទន្លេសាបនៃតំបន់ចុងឃ្នៀសនិងកំពង់ឃ្លាំងខេត្តសៀមរាបហើយបានប្រទះឃើញកណូតរបស់ជនជាតិវៀតណាមចំនួន2គ្រឿងកំពុងអូសស៊ីបយន្តចាប់ត្រីដោយមិនមានសមត្ថកិច្ចបង្ក្រាបទេលោកមីងមុនលីបញ្ជាក់ថាបច្ចុប្បន្ននៅក្នុងបឹងទន្លេសាបជាច្រើនកន្លែងដូចជាតំបន់ក្បាលតោលខេត្តបាត់ដំបងនៅផាត់សណ្ដាយខេត្តកំពង់ធំនិងនៅខេត្តពោធិ៍សាត់គឺកំពុងមានបទល្មើសនេសាទយ៉ាងច្រើនចំណែកអាជ្ញាធរនិងមន្ត្រីរដ្ឋបាលជលផលហាក់ដូចជាធ្វើមិនដឹងជុំវិញបទល្មើសនេសាទដែលកំពុងកើតមានក្នុងតំបន់ដែលពួកគេគ្រប់គ្រងខ្ញុំហងសាវយុទ្ធ Virtue RC សេរីពីខេត្តសៀមរាប